តសសក៏មកកាន់កម្មវិធីបាក់សោជីវិតហើយនៅក្នុងសប្តាហ៍នេះយើងមានការចូលរួមពីតារាកិត្តិយសមួយរូបគឺអ្នកនាងស្វែងសុជាតាដែលគ្រប់គ្នាស្គាល់ថាអ្នកនាងគឺជាតារាសម្តែងដ៏ប៉ិនប្រសប់មួយរូបដែលអាចសម្តែងបានស្ទើរតែគ្រប់ទម្រង់មិនថាកាចឬក៏ស្លូតនោះទេហាក់ដូចជាស្អីស្អីអ្នកខ្លាំងពេកនៅផ្ទះប៉ុណ្ណឹងពេកមកទៅគន់ទៅជាស្អីងើបឡើងអោងើបឡើងអោមកចុះស្រីនេះនេះនេះស្រីឈឺតាមពេកឈឺស្អីគាត់អញបើប៉ុណ្ណឹងគាត់ធ្លាក់ពីលើផ្ទះប៉ុណ្ណឹងឈឺស្អីហើយយើងចង់ដឹងថាតើនៅពីក្រោយនៃជីវិតតារាសម្តែងរបស់គាត់គាត់ជួបប្រទះទៅនឹងបញ្ហាក៏ដូចជាឧបសគ្គអ្វីខ្លះកុំភ្លេចតាមដានទស្សនាកម្មវិធីបាក់សោជីវិតដែលផ្សាយជូនទស្សនានៅក្នុងសប្តាហ៍នេះនៅថ្ងៃពុធវេលាម៉ោង9យប់ផងដែរសូមអរគុណសូមគោរពលា